សូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់ថ្ងៃនេះដែរខ្ញុំនឹងលើកយកអត្ថបទមួយដែលតាក់ទងទៅនឹងឋានសួគ៌តើឋានសួគ៌មានមែនដែរឬទេអត្ថបទនេះពិភាក្សាដោយប្រដ័ជគុណបណ្ឌិតហុកសាវ៉ាន់ដូច្នេះចង់ដឹងថាអត្ថបទនោះមានខ្លឹមសារយ៉ាងដូចម្ដេចសូមតាមដានសំដាប់ដោយតទៅឋានសួគ៌នឹងអ្នកដែលទៅកើតក្នុងឋានសួគ៌ដែលមាននិយាយក្នុងព្រះពុទ្ធសាសនាគឺជាតួព្រះពុទ្ធដីកាពុំមែនអត្ថកថាសំដែងទេហើយឋានសួគ៌នឹងអ្នកដែលទៅកើតក្នុងទីនោះគឺកើតដោយកុសលកម្មដែលមនុស្សសាស្ត្របានកសាងឡើងពាក្យថាសួគ៌ឬឋានសួគ៌នេះចេញមកពីភាសាបាលីថាសកៈចែកជា2បទគឺសៈ1និងកៈ1សៈសັບដើមជាសុប្រែថាល្អស្អាតឯកៈសັບដើមប្រែថាអកៈប្រែថាចុងកំពូលឬលើគេរួមពាក្យទាំងពីរគឺសៈនិងកៈគឺសកៈប្រែថាល្អស្អាតលើគេគឺល្អស្អាតលើផ្លូវលោកដោយរូបសំឡេងក្លិនរសសម្ផស្សទ្រព្យយសសុខសសើរអាយុពណ៌សម្បល់ជាដើមឋានសួគ៌ក៏ដូចឋាននរកដែរមាននិយាយក្នុងគម្ពីរព្រះត្រៃបិដកជាគម្ពីរដ៏ធំក្នុងព្រះពុទ្ធសាសនាពួកទេវតានឹងឋានសួគ៌ត្រូវព្រះពុទ្ធសម្ដែងនៅផ្ទាល់រួចអត្ថកថាយកមកសម្ដែងពង្រីកសេចក្តីបន្ថែមទៀតគាមាវចៈកុសលមាននិយាយពីស្ថានសួគ៌6ជាន់ហើយថាព្រះពុទ្ធបានយាងប្រោសពុទ្ធមេដានៅឋានតាវតង្គជាឋានសួគ៌ជាន់ទី2ផងពុទ្ធកិច្ចទាំង5របស់ព្រះពុទ្ធមាននិយាយថាពាក់កណ្ដាលត្រៀតស្ងាត់ព្រះអង្គបានដោះស្រាយប្រស្នារបស់ពួកទេវតាទាំងឡាយដែលបានមកសាកសួរព្រះអង្គដោយមានក្នុងសោតជាច្រើនមានក្នុងមង្គលសោតជាដើមនៅក្នុងប្រសោតទាំងនោះក៏មានពាក្យរបស់ទេវតាដែលបញ្ចេញទស្សនៈរបស់ខ្លួនដែលហៅថាទេវតាសុភាសិតហើយព្រះពុទ្ធបានពោលកែពាក្យរបស់ទេវតាទាំងនោះផងមនុស្សសត្វដែលបានកើតក្នុងឋានសួគ៌គឺដោយសារប្រព្រឹត្តតាមទេវធម៌គឺធម៌សម្រាប់កើតជាទេវតាទេវតាគឺមានហេរិអោតបៈខ្មាស់ខ្លាចបាបដែលជាហេតុនាំឲ្យមានសីល5មានការមិនសម្លាប់សត្វបំពានជីវិតគេជាដើមនាំឲ្យមានការបំរើមេដាបៃតាឲ្យគាត់រស់នៅសុខស្រួលព្រមទាំងញ៉ាំងឲ្យគាត់ឋិតនៅក្នុងសទ្ធាសម្បទាសីលសម្បទាចក្កសម្បទានិងបញ្ញាសម្បទានាំឲ្យធ្វើទានរក្សាសីលគោរពសាមណៈអ្នកមានគុណមានសីលគុណជាដើមនាំឲ្យធ្វើសាធារណប្រយោជន៍ដល់ជនដទៃដោយការអាណិតអាសូរចំពោះជនដែលមានសក្តីទុកលំបាកចំពោះសំណួរដែលថាបើឋានសួគ៌មានមែននោះតើឋិតនៅទីណាព្រោះគេមើលមិនឃើញក្នុងផែនដីនេះឡើយតាមពិតឋានសួគ៌ផ្សេងពីឋានមនុស្សតើឋិតនៅលើដីជាមួយមនុស្សឋានសួគ៌6ជាន់ក្នុងកាមលោកព្រហ្មលោកមានរូប16ជាន់ជាព្រហ្មនិងអរូបព្រហ្ម4ជាន់ស្ថិតនៅតាក់ទងនឹងផែនដីក៏ដូចគ្នានឹងរុក្ខទេវតាគឺទេវតាអាស្រ័យទៅនឹងដើមឈើភូមិទេវតាគឺអាស្រ័យស្ថិតនៅលើដីស្រែចម្ការសត្វតាស្ថិតនៅតាក់ទងនឹងផែនដីធរសកេកាមេដែលប្រសងសូត្រពេលចម្រើនព្រះបរិត្តបកប្រែថាទេវតាទាំងឡាយដែលស្ថិតនៅលើដែលស្ថិតនៅក្នុងស្ថានសួគ៌ដែលជាការប្រភពនឹងរូបភពក្តីភូមិទេវតាទាំងឡាយដែលស្ថិតក្នុងទិព្វវិមានលើកំពូលភ្នំឬភ្នំដែលដាច់ក្តីអាយដោអាកាសក្តីនៅនាកោះនឹងដែនដីស្រុកក្តីនៅនេះដើមប្រឹក្សានៃនឹងប្រិយស្បាតឬទីវាស្រែចម្ការក្តីបញ្ជាក់ថាទេវតាស្ថិតនៅតាក់ទងនឹងផែនដីមនុស្សពុំអាចមើលឃើញពួកទេវតាទាំងនោះដោយមាំងសច្ចៈខោគឺដោយផ្នែកទទេបានឡើយ
ព្រោះមានធាតុខុសគ្នាប៉ុន្តែគេអាចឃើញឬដឹងតាមរយៈការអប់រំផ្លូវចិត្តតាមវិធីសមថៈនិងវិធីវិបស្សនារហូតកើតទៅបច្ចៈខោផ្នែកអភិញ្ញាពួកទេវតាត្រូវផុតវិស័យវិជាសាស្ត្រដែលអាចពិសោធន៍មើលឃើញតាមផ្នែកធម្មតាឬឧបករណ៍អតិសុខុមប្រាណមានសេចក្តីបញ្ជាក់ក្នុងអភិធម្មនៃគម្ពីរព្រះពុទ្ធសាសនាថាកាមាវចរៈសត្វមុននឹងដាច់ខ្យល់ស្លាប់ត្រូវតោងយកនិមិត្ត3និមិត្តណាមួយដើម្បីចាប់បដិសន្ធិគឺកម្មកម្មនិមិត្តនិងគតិនិមិត្តគតិនិមិត្តផ្នែកកុសលឃើញទេវតាយករាជរដ្ឋមកទទួលឬសំឡេងដូរតន្ត្រីលោកមនុស្សនោះស្លាប់ទៅកើតជាទេវតាមានសេចក្តីដំណាលថាក្នុងជាដកភិក្ខុមួយអង្គបានចម្រើនព្រះធម៌កើតទៅបច្ចៈខោក្រឡេកមើលលើផែនដីឃើញមានទេវតាឋិតនៅពាសពេញកាលពុំទាន់កើតទៅបច្ចៈខោមិនឃើញមានអ្វីសោះព្រះនាមរបស់ព្រះពុទ្ធមួយបទថាលោកវិទូប្រែថាព្រះអង្គជ្រាបច្បាស់នៅត្រៃលោកគឺជ្រាបនៅមនុស្សលោកទេវលោកយមលោកនិងនរកនិងព្រហ្មលោកគេពុំអាចបដិសេធថាគ្មាននៅអ្វីដែលខ្លួនពុំអាចមើលឃើញនោះឡើយព្រោះរបស់មានពិតតាមសភាពរបស់ខ្លួនវាមានឋានសួគ៌ឋាននរកជាដើមប៉ុន្តែពុំមើលឃើញដោយខ្វះសមត្ថភាពដែលនាំឲ្យមើលឃើញអ្នកខ្លះយល់ថាអ្នកមានទ្រព្យសម្បត្តិមានវិលាបុណ្យស័ក្តិមានអំណាចនោះជាទេវតាឋានសួគ៌តាមពិតក្នុងព្រះពុទ្ធសាសនាមាននិយាយពាក្យថាសមតិទេពគឺទេវតាដោយសន្មតសម្ដៅអ្នកមានធម៌ក្នុងខ្លួនមានហិរិអតបៈខ្មាស់ខ្លាចបាបប្រព្រឹត្តទេវធម៌គឺជាធម៌ទេវតានៅលើផែនដីនៃមនុស្សស្ថានទេវតាពិតវិញបានដល់ឧបដឹកទេពគឺទៅកើតជាទេវតាក្នុងស្ថានសួគ៌បន្ទាប់ពីអ្នកនោះស្លាប់ទៅចំណែកអ្នកមានទ្រព្យសម្បត្តិស្ទុកស្ដំមានអំណាចបុណ្យស័ក្តិខ្ពង់ខ្ពស់បើរបស់និងអំណាចទាំងនោះបានមកដោយទុច្ចរិតគ្មានហិរិអតបៈទេនោះពុំមែនជាអំពើប្រព្រឹត្តដើម្បីឋានសួគ៌ទេគឺជាអំពើប្រព្រឹត្តដើម្បីស្ថាននរកវិញដូច្នេះស្ថានសួគ៌ពិតមានសម្រាប់អ្នកសាងកុសលតែឋិតនៅតាក់ទងនឹងផែនដីដែលពុនោះពុំអាចមើលឃើញនៅភ្នែកឋានសួគ៌6ជាន់ខ្ពស់ទាបជាងគ្នាដោយឋានៈគឺដោយបុណ្យកុសលដែលខ្លួនបានកសាងពុំមែនខ្ពស់ទាបដោយទីកន្លែងឡើយឯរុក្ខទេវតាអាកាសទេវតាភូមិទេវតាមានបុណ្យស័ក្តិតិចជាងទេវតា6ជាន់ខាងលើនេះដូច្នេះមនុស្សបច្ចុប្បន្ននេះអ្នកធំអ្នកតូចក្តីអ្នកមានអ្នកក្រឋិតនៅលើដីដូចគ្នាប៉ុន្តែបើនិយាយពីឋានៈមានលក្ខណៈខុសៗគ្នាចំពោះទេវតា6ជាន់ដែលហៅថាទេវតាក្នុងឆកាមា6ជាន់គឺទេវតាឋិតនៅជាន់ចាតុមហារាជការតាវតឹងយាមាតុសិតនិមានរដីបរានិមិត្តបសវតីថានៅលើភ្នំព្រះសុមេនោះមានអ្នកខ្លះបញ្ចេញទស្សនៈថាតើស្ថានសួគ៌នឹងទេវតាទាំងនោះស្ថិតនៅនឹងរស់នៅដោយម្ដេចកើតបើទីនោះមានសត្វតែតកោមានអ្វីទទួលទានទស្សនៈនេះគេដោះស្រាយទេវតាដូចជាមនុស្សតាមពិតទេវតាសោយទិព្វសម្បត្តិទាំងទីកន្លែងទាំងចំណីអាហារនិងទាំងការសប្បាយនិងកម្មគុណពំដូចមនុស្សលោកទេបាទឋានសួគ៌6ជាន់ស្ថិតនៅលើភ្នំព្រះសុមេរុមែននោះពុំមែនស្ថិតនៅលើភ្នំតាមផ្នែកមើលឃើញនោះទេគឺជាស្ថានមួយផ្សេងដែលផ្នែកធម្មតាមិនអាចមើលឃើញដូច្នេះមិនត្រូវយកផ្នែកទៅទេមកដោះស្រាយភាពអាថ៌កំបាំងនេះឡើយបាទចឹងអត្ថបទពិភាក្សាដោយបដាជគុណបណ្ឌិតហុកសវណ្ណក៏បានបញ្ចប់
សូមអរគុណចំពោះប្រិយមិត្តដែលបានតាមដានសម្ដាប់ជម្រាបលា